បាទសូមអនុញ្ញាតគោរពជម្រាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាបាទនៅពេលនេះខ្ញុំបាទសូមលើកយកនៅព័ត៌មានមួយដែលមានចំណងជើងថាដួងមនិចក្រងឈុតបុរាណខ្មែរឈរបង្អួតរៀងមុខប្រាសាទស្អាតខ្លាំងអ្នកគ្រប់គ្រងសរសើរអស់ពីចិត្តតារាសម្ដែងរឿងតូចច្រឡឹងកញ្ញាដួងមនិចបានបង្ហោះរូបភាពជាច្រើនសន្លឹកស្ថិតក្នុងសម្លៀកបំពាក់បុរាណខ្មែរយ៉ាងស្រស់ស្អាតស្ថិតក្នុងទឹកមុខត្រកូលស្រគំថ្លៃថ្នូរតែបង្កប់ដោយស្នាមញញឹមរីករាយថែមទាំងភ្ជាប់ដោយសំឡេងបង្ហាញអារម្មណ៍សប្បាយចិត្តអត់ឧបមាថានៅពេលដែលបានក្រងឈុតបុរាណរបស់ខ្មែរយើងនេះគឺជាអារម្មណ៍មួយដ៏អស្ចារ្យមួយដែលមិនអាចបំភ្លេចបានជាពិសេសនៅលើទឹកដីខេត្តសៀមរាបអង្គររូបភាពស្រស់ស្អាតគួរជាទីគយគន់របស់កញ្ញាដួងមនិចក្រងឈុតបុរាណខ្មែរប្រៀបដូចស្រីសួគ៌នោះកំពុងទទួលបាននូវការចាប់អារម្មណ៍ពីសំណាក់មហាជនថែមទាំងផ្ទុះនូវការកោតសរសើរសន្ធឹកសន្ធាប់ដោយមតិស្រដៀងស្រដៀងគ្នាថាសម្រស់ដ៏ស្រស់ស្អាតទាក់ទាញបេះដូងក្នុងទឹកដីអង្គរស្អាតប្លែកណាស់បាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងកញ្ញាដួងមនិចបាទដែលក្រងឈុតប្រពៃណីដ៏ស្រស់ស្អាតនៅលើទឹកដីអង្គរខេត្តសៀមរាបបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ពុកម៉ែបងប្អូនបាទកុំភ្លេចចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពាក់ព័ន្ធនឹងតារាជាបន្តទៀតបាទសម្រាប់ពេលនេះដែរខ្ញុំបាទសូមអរគុណនិងសូមគោរពលា